នៅខាងវិទ្យាស្ថានខ្ញុំភិកច្រើនបន្តបណ្ដាផ្នែកយុវវ័យអញ្ចឹងយុវវ័យក៏ត្រូវតែយល់ដឹងពីសុខភាពផ្លូវភេទតាមពុយហើយនឹងអាហារូបត្ថម្ភខ្ញុំរៀនផ្នែកបដិសណ្ឋាកិច្ចនិងគប់សំនឹងវគ្គដែលបង្រៀនបន្ថែមតទៅនឹងសុខភាពផ្លូវភេទនិងអាហារូបត្ថម្ភនេះខ្ញុំចង់បាននៅការងារមួយដែលមានប្រាក់ខែសមរម្យហើយនៅពេលដែលខ្ញុំមានគ្រូសាខ្ញុំចង់បានគ្រូសាមួយដែលមានសុខភាពមង្គលឲ្យក្រុមគ្រូសារបស់ខ្
chẳng chẳng riêng ai thua của con miền sọc hiệp ở hai miền côn tích thì mỗi cứ vì ai chui cắt bẩn thoi phép cây cỏ thì bây cứ dân ai miền tây về liệt cục cơn sầm rập mưa thay cù sa thì bây dân ai miền tây về liệt cục cơn sầm rập bọc bọc bò chân chân chỉ vật bò dân ក្រុមហ៊ុនអសន្នធំមួយគឺក្រុមហ៊ុន ជួសជុលនឹងសាងសង់នៅបណ្ណាល័យសម្រាប់ជាឲ្យពួកគាត់អាចទទួលព័ត៌មានបន្ថែមយើងជួសជុលនឹងសាងសង់បន្ថែមនៅរោងយាផ្ទះបាយដែលជាកន្លែងមួយដើម្បីឲ្យគាត់បានហ្វឹកហ្វឺនពីតើតើគាត់ទៅទទួលអាហារូបត្ថម្ភនិងរបៀបយ៉ាងម៉េចហើយការចំអិនហើយនឹងការប្រើប្រាស់ថវិកាដែលគាត់មានស្រាប់នោះអាចសម្របសម្រួលទៅនឹងស្ថានភាពអាហារូបត្ថម្ភដែលត្រឹមត្រូវហើយប្រោតប្រយោជន៍ដល់យុវវ័យខាងក្រោយនេះគឺខាងនេះគឺសាងសង់បណ្ណ
ពិសេសនោះពាក់ព័ន្ធទៅនឹងសុខភាពផ្លូវភេទសុខភាពបន្តពូជយុវវ័យនិងអាហារូបត្ថម្ភបាទអាគារមួយទៀតគឺសាងសង់ជាបាទជាផ្ទះបាយបាទដើម្បីឲ្យសិស្សអនុវត្តផងហើយដើម្បីឲ្យសិស្សពិសាអាហារនៅទីនោះឯងកាលខ្ញុំចូលរៀនថ្នាក់ទី6ផែជាអាយុបញ្ចូល15ឆ្នាំខ្ញុំមានអារម្មណ៍ថាខ្ញុំបងគេហើយខ្ញុំបើខ្ញុំរៀនក៏មានណាជួយពុកម៉ែនៅផ្ទះទេហើយបងអូនរៀនច្រើនជាងខ្ញុំខ្ញុំចូលរៀនមួយឆ្នាំមួយឆ្នាំបាយហូបដែរក្រិនផងហូបបានតែកន្លះឆ្នាំអីអត់បាយហើយទៅខ្ញុំចូលរៀនខ្ញុំជួយធ្វើស្រែកាលខ្ញុំនៅក្មេងដែរប្រហែលមានគេស្រឡាញ់ហើយក៏ស្រឡាញ់គេដែរយូគាត់ឲ្យគេអាយុច្រើនយ៉ាងខ្ញុំកាលខ្ញុំចាប់ដើមតរៀននៅវិទ្យាស្ថានឆ្នាំ2016ខ្ញុំរៀនចប់វគ្គចុងភៅក្រៅពីជំនាញធ្វើម្ហូបខ្ញុំមានខាងសាលាបរិញ្ញាខាងផ្នែកសុខភាពផ្នែកអាហាររូបត្ថម្ភដើម្បីឲ្យយើងដឹងពីផ្នែកបញ្ហាសុខភាពផ្លូវភេទអីតាមគ្នានោះដែរគឺយើងមានសកម្មភាពមួយចំនួនទៀតជាមួយនឹងមនុស្សសុខភាពគឺយើងមានការនាំយុវជនវិញឲ្យបានទៅស្គាល់មនុស្សសុខភាពហើយដឹងពីសេវាសុខភាពលើភេទតពុយដែលមាននៅមនុស្សសុខភាពដើម្បីឲ្យមានឱកាសអាចគាត់ទៅទទួលសេវានៅថ្ងៃក្រោយឬក៏ដូចត្រឡប់ទៅសហគមន៍មកវត្តវិញយើងមានកម្មវិធីមួយទៀតគឺកសាងសមត្ថភាពរបស់បុគ្គលិកមណ្ឌលសុខភាពតាក់ទងទៅនឹងរបៀបធ្វើការផ្តល់សេវាសុខភាពបន្តពូជរបៀបលក្ខណៈយុវមេត្រីជំនាញជាមូលដ្ឋានក្នុងការផ្តល់ប្រឹក្សារបៀបធ្វើការបានចិត្តស្និទ្ធជាមួយយុវវ័យជាដើមយើងជួសជុលឬក៏សាងសង់នៅបន្ទប់ផ្តល់ប្រឹក្សាដើម្បីជាឱកាសឲ្យយុវវ័យគាត់មានការកក់ក្តៅហើយនឹងមានទំនុកចិត្តក្នុងការមកទទួលសេវាសុខភាពលើភេទតពុយនៅមណ្ឌលសុខភាពផងដែរដើម្បីឲ្យយុវវ័យនឹងយល់ដឹងពីចំណេះដឹងទាក់ទងផ្នែកសុខភាពសុខភាពផ្លូវភេទទី1គឺឲ្យគាត់ដឹងពីសេវាមណ្ឌលសុខភាព
đại miền tây đại đó là chùn bộ con thì pí cứ ai quật hiền châu mao bị cua hiệu bò bị bánh há sốc phiền rồi bỏ bộ con chấm đi đây kê bệnh nhân dương tật ao nắng men thả vào rồi tràn rồi kê bệnh nhân dương nhọ đang bị bánh há tẹt tông phao phết ca nhâm ra ngay tra nhâm mà đong bởi ở dương miền cũng lăng mà muôn cầm sao chư nó sập hết lo cùng rung dương này miền của sản phẩm lớn hai trăm bốn mươi bảy nên là Siem Reap của khu sông Ratanak Kiri miền địa về sẽ rộng trăm năm lâu nhưng mà riêng cho ban ca nghe thôi hay nhưng mà riêng bắt đầu tiệt rồi chừng này đang buồn chừng nào tiệt nhưng thôi ca ban ở chết bị khai ấy nhóm ở đào ơi nè te hơi mơ thay cô nhóm phong ơi gật chạy về nó không cứ sang không cùng rồi mình mình chỉ được chỉ mũi thế này chỉ sk còn là nhớ cùng chỉ được chỉ làm mãi được mũi luôn được tìm mũi thì ít cũng thật là xin điểm nhớ thì vậy là bốn bốn thì bốn là được là cái gì hay cùng rồi được chỉ làm ít cứ dân thôi được mấy khai trong đó cái nào mà nhóm đang ở bờ miền tệ tôn hàng ở sổ cấp phép khang phép phép nhau mà tên vô côn thì bởi ấy nâu ở khmến với chỗ mộ nâng ca xâm ra ạc miên xâm mặt phép nâng ca châm mơ thê về ở bàn lọ cọp kênh